ស្វាកម្មកាន់ឆានែលខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗ។អោកសុគន្ធកញ្ញាពូកែជ្រើសរើសកូនក្រមពេលនេះនាងលើបីខ្លាំងណាស់។បាទជាងយើងទៅតាមបានទាំងអគ្នេអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនៅពេលថ្មីៗនេះអោកសុគន្ធកញ្ញាហាក់ត្រូវបានអតីតកូនក្រមរបស់នាងដែលជាតារាចម្រៀងនៅផលិតកម្មកលសីគឺកញ្ញាតនច័ន្ទសីមា ហគំរៀងកំហៃទីផ្សារចម្រៀងព្រោះតែម្ចាស់បតគេនោះជាស្រីកាត់ដាវត្រូវបានថោកាយរបស់ខ្លួនបញ្ចេញសាថាបតចម្រៀងរបស់នាងមានអ្នកចូលមើលសារ៉ុបរហូតដល់ទៅ441លៀងដងទៅហើយក្លាស៊ីថែមទាំងឲ្យទស្សនិកជនរងចាំមើលទៀតថាតើតារាណាអាចផ្ដួលសីមាបានតាមរយៈការមានអ្នកចូលទស្សនាចំនួនលឿនពីនេះ ការលើកឡើងបែបនេះត្រូវបានមហាជនយល់ថាសុគន្ធកញ្ញាកំពុងតែត្រូវបានអតិថិតកូនក្រមរបស់នាងប្រតแจងទីផ្សារហើយដែលប្អូនថ្លៃទៅការហងមីសរូបនេះថែមទាំងប្រឈមពីបាកទុបតលទៀតផងព្រោះតែចំនួន View នោះមានសភាពខ្ពស់ពេកបើតាមប្រជាប្រិយភាពរបស់អតិថិតកូនក្រមអោបសុគន្ធកញ្ញាមីសដែរបញ្ជាក់ថានាងឈរក្នុងលំដាប់តារាចម្រៀងជើងថ្មី Great A ទៅហើយ ប៉ុន្តែបើផ្អែកតាមតម្លៃខ្លួនចាងឡើងឆាកក៏ដូចជាកាងឡើងជរៀងនៅលើឆាកទូរទស្សន៍និងឆាកធំធំទាំង lain នោះតំច័នសីមានៅតែមិនទាន់អាចប្រៀបធៀបជាមួយតារាចម្រៀងល្បីល្បីដូចជាអពសកុនកញ្ញាមាសសកសភាបិចសភាសកុននីសានិងសកពិសីជាដើមបានឡើយអពសកុនកញ្ញាធ្លាប់ជាគ្រូបង្រឹកតារាចម្រៀងតំច័នសីមា នៅក្នុងកម្មវិធីប្រឡងចម្រៀង The Voice Cambodia រដូវកាលទី2ដែលមហាជនចាំបានថានៅវគ្គឡាយសូសប្តាហ៍ទី1មានតែអបសុគុនកញ្ញាម្នាក់គត់ដែលចាច់យកឈ្មោះនាងមកធ្វើជាកូនក្រមុំនិងទៅបន្តនៅវគ្គផ្សេងទៀតថ្នាក់ដែលគ្រូបង្រឹកទាំង3រូបផ្សេងទៀតមានដូចជាពេជ្រសោភានប់បាញ់អរិទ្ធនិងឈុនសុវណ្ណរិទ្ធនោះគឺមិនបានគោះប៊ូតុងយកនាងឡើយអ្នកជំនាញសិល្បៈបានលើកឡើងថា ត្រង់នេះបញ្ជាក់ថាសុគន្ធកញ្ញាចេះមើលមនុស្សជាងគ្រូបង្រឹកទាំងបីរូបផ្សេងទៀតព្រោះថាពេលនេះតំចាំងសៃម៉ាដែលហងមាសបានមើលរំលងនោះបានคล้ายទៅជាតារាចម្រៀងដែលឈានទៅការប្រកួតប្រជែងជាមួយអតីតកគ្រូបង្រឹករបស់ខ្លួនតែម្ដងហើយមិនមែនត្រឹមតែធ្វើឲ្យអបសុគន្ធកញ្ញាពិបាកតុបតលនោះទេប៉ុន្តែអតីតតារាចម្រៀងហងមាសនែននាងខាន់សុខឃឹមក៏ប្រឈមការរង្គោះរង្គើដំណែងដែរ ព្រោះតែតនច័ន្ទសីមាច្រៀងស្គីលស្អកស្រដៀងនាងតែម្ដងប៉ុន្តែក្នុងជំនួបការពីពេលថ្មីៗនេះអ្នកនាងខាន់សុខីមបានឲ្យដឹងថានាងគ្មានការប្រួយបារម្ភចំពោះរឿងនេះទេតែអ្នកនាងយល់ថាដោយសារតែនាងនិងសីមាចេញពីផ្នែកបុរាណដោយគលាតើបច្រៀងស្គីលប្រហាប្រហែលគ្នាបែបនេះអោកសុគន្ធកញ្ញាធ្លាប់ជាគូប្រកួតប្រជែងជាមួយមាសសុខសភាយ៉ាងស្វាត់ស្វាយចិតដប់ឆ្នាំមកហើយនៅចុងក្រោយនេះ តែមុនរៀបការប្តីលោកអឹងសុកលីកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019នោះសុកុនកញ្ញាមានព្រៀបជាងមាសសុកសាភីប្រុសឈរនៅផលិតកម្មថុំជាងតួជាយ៉ាងណាក្រោយមានប្តីនឹងកូនមួយជាងមួយឆ្នាំនេះសុកុនកញ្ញាហាក់ស្ងប់ស្ងាត់និងប្រឈមការចកខ្សោយហើយអ្នកដែលកំពុងតែអុកលុកទីផ្សារចម្រៀងឥតបន្ទੂដៃនោះគឺជាអតីតកូនក្រុមរបស់ខ្លួនកញ្ញាតនច័ន្ទសៃម៉ាទៅវិញ ប៉ុន្តែអ្នកជំនាញសិល្បៈយល់ថាកាលដែលអបសុគនកញ្ញាមិនសូវខ្លាំងដោយមុននោះដោយសារតែកតាពីយ៉ាងគឺទី1ទៅតែសម្រាប់កូនដំបូងរងចាំឲ្យសុខភាពល្អដោយដើរវិញសិននិងទី2មិនហ៊ានបញ្ចេញបទថ្មីថ្មីព្រោះតែ Covid 19មិនទាន់ស្ងាត់បាទនេះគឺជារឿងមួយដែលពាក់ត້ອງជាមួយនឹងកម្ពុជាតារាចម្រៀងស្រីអ្នកនាងអបសុគនកញ្ញាដែលបច្ចុប្បន្នគឺជាផោនថ្លៃរបស់លោកអឹងឆៃងួនដែលជា althai បាហាងមៀកទាំងមូលតែម្ដងដែលនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2គឺក្រុមបង្កទាំង4នាក់ដែលនៅក្នុងនោះគឺមានបែកភាពធ្វើការប្រឡងដែលជាកញ្ញាតនច័ន្ទសីមាផងដែរតែតាមរយៈការគោះប៊ូតុងនៅពេលដែលធ្វើការសម្ដែងក៏ដូចជាការបញ្ចេញសមត្ថភាពរួចហ្នឹងគឺយើងមើលឃើញថាមានតែអោបសុគន្ធកញ្ញាម្នាក់តែប៉ុណ្ណោះដែលបានគោះប៊ូតុងយកតនច័ន្ទសីមាធ្វើជាគុនក្រម ហើយរឿងដែលនិកស្មានម្ដងនោះនៅពេលនេះអតីតកូនក្រុមរបស់ខ្លួនបានឡើងតើអុកលុកទីផ្សារដែរមិនបន្ទុដែរដែលធ្វើឲ្យអតីតកក្ររបស់វឹកក៏ពិបាកនឹងទប់ទល់ដែរតែទោះបីជាយ៉ាងណាសម្រាប់តម្លៃខ្លួននៅពេលឡើងឆាកម្ដងម្ដងនោះគឺនៅតែមិនតន់អាយប្រៀបធៀបជាមួយនឹងតារារៀមឆ្មងដូចជាបិចសោភាសកុននីសាមាសសុកសោភានិងអោបសកុនកញ្ញាជាដើម បីហើយមួយរយៈចុងក្រោយនេះយើងមើលឃើញថាតនច័ន្ទសីមាពិតជាឡាងកោតខ្លាំងមែនទែនដោយសារតែបទចម្រៀងរបស់នាងមួយបាត់មួយបាត់គឺផ្ទុះទៅដល់ការគ្រប់ត្រួតយ៉ាងខ្លាំងផងដែរដែលសូម្បីតែខ្ញុំបាទជា адміністра ក៏ជាអ្នកគ្រប់ត្រួតរបស់កញ្ញាតនច័ន្ទសីមាម្នាក់ដែរដោយសារតែបទចម្រៀងគឺពិរោះហើយមានអត្តន័យល្អស្ដាប់ម្ដងហើយគឺចង់ស្ដាប់ម្ដងទៀតហេតុដូច្នេះហើយបានជាសន្ទុះនៃការគ្រប់ត្រួតក៏ដូចជា VJ មានដល់តែជាង441លេខដង ខ្លួនឲ្យតារាផ្សេងៗពីបាកប្រកួតប្រចាំជាមួយនាងណាស់បាទចឹងក៏សូមមកចောက်នៅព័ត៌មានមួយនេះដែរត្រឹមនេះហើយនាំម្ដងពុកម៉ែបងប្អូនទៅតាមដំណានព័ត៌មានមួយទៀតដែលតកតងតែនឹងបាទសុគន្ធនីសាខូបស្នេ3ឆ្នាំមានកម្រងយកកូនឆ្នាំ2021នេះឲ្យបាទចឹងយើងទៅតាមដំណានទាំងអស់គ្នាតារាចម្រៀងសុគន្ធនីសាបានប្រារព្ធខូបកំណត់ក៏នឹងជិះខូបអាពីពីពីគម្រប់3ឆ្នាំកាលពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020 ដែលមានអ្នកគាំទ្រច្រើនបានផ្ញាសាជូនប៉ុននាងផងដែរប៉ុន្តែនៅក្នុងចំណោមសារទាំងនោះភាកច្រើនគឺបដៅទៅលើការជំរុញឲ្យនាងគឺយកកូនក្រនបានប្រឡែងលេងខណៈដែលអ្នកខ្លះទៀតបានសរសេរថានីសារៀបការប្តី3ឆ្នាំហើយតែរូបសម្រស់របស់នាងគ្មានការប្រែប្រួលទេគឺនៅតែស្រស់ស្អាតដោយការនៅលីវអញ្ចឹងដែលណែកថាកែហောင်းមាសវិញក៏បានធ្វើឲ្យនីសារំភើបផងដែរ តាមរយៈការឲ្យកូនចៅរបស់លោកធ្វើប័ណ្ណចម្រៀងជាកាដូឲ្យនីសានៅក្នុងថ្ងៃខួបអាយុ2ປີគម្រប់3ឆ្នាំគឺប័ណ្ណប្តីលឺផែនដីអស់ល្អត្រឹមប្តីអូនហើយសកលនីសាបានថ្លែងអំណរអគុណចំពោះប័ណ្ណចម្រៀងមួយប័ណ្ណនេះជាកាដូថ្ងៃខួប3ឆ្នាំនៃចំណងអាយុ2ປີរបស់នាងប៉ុន្តែនីសាមិនតនឆ្លើយតបចំពោះក្រុមអ្នកគ្រប់គ្រងដែលចង់ឲ្យនាងយកកូនឆាត់ឆាត់នោះហើយ ទោះជាយ៉ាងណានៅក្នុងបົດសំភារជាមួយសាមព័នដើមមានពេលកន្លងមកសុគន្ធនីសាធ្លាប់បានប្រាប់អ្នកព័ត៌មានថានាងនិងស្វាមីបាននិយាយគ្នាអត់ហើយរឿងយកកូនគឺត្រូវមានតាមគម្រោងមិនមែនយកកូនដោយចៃដន្យនោះទេនាងថាបានត្រៀមចិត្តត្រៀមកាយរួចជាស្រេចហើយថានឹងយកកូននៅឆ្នាំ2021ខាងមុខនេះគណៈដែលចាស់ទុំទាំងសងខាងវិញបានជំរុញឲ្យនាងយកកូនតាំងពីព្រៀបការហើយព្រលាមៗមកម្លេះ សុគន <imiter> so <manic> <music or> <phápido> the ីសាបានដាត់ដៃអនិច្ចជនខ្មែរមកពីរដ្ឋលូវែលសហរដ្ឋអាមេរិកគឺលោកចៅសំបត្តិដែលជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន Manulife ប្រចាំកម្ពុជារៀបកាលកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017បន្ទាប់ពីនាងបានចែកផ្លូវគ្នាជាមួយលោកសុកចំណូក្រោយមានប្តី3ឆ្នាំនេះនីសានៅតែមិនទាន់ទទួលបានសិទ្ធិទៅរស់នៅអាមេរិកស្របច្បាប់នៅឡើយហើយនាងត្រូវបានប្តីអនុញ្ញាតឲ្យបន្តអាជីពសិល្បៈ រឿងនិងសម្ដែងដោយសេរីដូចមុនតែម្ដងតបធ្វើឲ្យតារាស្រុកគត់ស្រុកគុំរូបនេះសម្រុកថតខ្សែភាពយន្តក្នុងដំណែងតួឯកដល់ទៅ4រឿងជាប់គ្នាមានដូចជារឿងសេះសេះរដូវក្នុងបេះដូងរាជនីភូមិក្រឹតព្រះវេសន្តរជាដកនិងរឿងចំណក់ថ្មីនៃសុភ័ក្ដិមង្គលដើមឡែកអាចារ្យចម្រៀងនៅហាងមាសវិញនីសាហាក់ស្ងាត់ស្ងាត់ជាងមុនបន្តិចក្រោយមានប ндай នេះ ប៉ុន្តែនាងមិនពឹងលើអាជីពនេះទាំងស្រុងឡើយព្រោះពេលនេះនាងបានបើកហាងកុយទៀវខ្ចប់នៅជេឆឹងជាដើមក្រៅពីសកុននីសាតារាដែររៀបការហើយមិនទាន់មានកូនមានដូចជាអ្នកនាងសឹមសូលីកានិងកុលដាវីជាដើមប៉ុន្តែសម្រាប់នីសាវិញនាងថានឹងពពោះនៅឆ្នាំ2021ខាងមុខនេះហើយ អញ្ចឹងមិនយូទេនាងនឹងមានកូនងាបីប្រឡែងលេងដោយអោបសុគន្ធកញ្ញាជាមនខាឡើយបាននេះគឺជារឿងរ៉ាវដែលតាក់តងជាមួយនឹងកម្ពូលតារាចម្រៀងស្រីគឺអ្នកនាងសុគន្ធនីសាដែលសុគន្ធនីសាបានរៀបការជាមួយលោកចៅសម្បត្តិរយៈពេល3ឆ្នាំមកហើយហើយក៏បានធ្វើពិធីគម្រប់ខួប3ឆ្នាំផងដែរហើយក្នុងនោះក៏មានការជួយ surprise ពីអ្នកនិពន្ធបទភ្លេងម្នាក់នៅហាងមៀដែលបាននិពន្ធបទគ្មានណានាល្អជាងប្ដីអូនទេ សម្រាប់ឲ្យសកលនីសានៅក្នុងខួបអាពាពីពីគម្រប់3ឆ្នាំនេះផងដែរបាទហើយដំណឹងដែលថាសកលនីសានឹងត្រៀមយកកូនជាក៉ပ်ទៅនៅឆ្នាំ2021នោះគឺជាដំណឹងល្អសម្រាប់ពុកម៉ែបងប្អូនក៏ដូចជាអ្នកគាំទ្ររបស់នាងផងដែរ ចឹងយើងមានតែសោមជុនពោឲ្យសកុននីសាបានសម្រេចដោយក្តីបំណងឆាប់បានកូនងា3ប្រឡាយលេងដោយមិត្តរួមអាជីពអាប់សកុនកញ្ញាផងដែរសម្រាប់សកុននីសាគឺក៏ស្អាតបាទមានแฟนមួយចំនួនក៏បានខមមិនសរសើរថាសកុននីសាធ្វើត្បတ်តែរៀបការជាមួយស្វាមីអរយៈពេល3ឆ្នាំទៅហើយក៏ប៉ុន្តែរូបសម្រស់របស់នាងគឺនៅតែស្អាតដោយកាលនៅក្រមុំពិតជាពូកែថែរាងមែន បានចំណាយតែទឹកដំសម្លេងរបស់នីសាក៏ហាក់ដូចជាគ្មានការប្រែប្រួលឡើយគឺនៅតែពិរោះរំដំចិត្តហើយអ្វីដែលកាន់តែពិសេសនោះមុនពេលសម្រាប់ចាត់យកូនេះសកុននីសាបានក្តោបតំណែងជាតួឯកនៅក្នុងខ្សែភាពយន្តដល់ទៅ3 4 5រឿង ដែលរឿងតែនោះពុកម៉ែបងប្អូនធ្លាប់បានទទួលជម្រាបរួចមកហើយបើដូចជាបានទស្សនាហើយដែរអញ្ចឹងហើយខ្ញុំបាទមិនបាច់លើកយកម្ដងទៀតទេសង្ឃឹមថាពុកម៉ែបងប្អូននឹងធ្វើការអះស្រ័យបាទអញ្ចឹងក៏សូមបញ្ចប់នៅផ្ទាំងព័ត៌មានមួយនេះតែត្រឹមនេះហើយ completes ជួយ like share subscribe និងចឹករូបក៏ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទ video ក្រោយអរគុណសូមជម្រាបលា